យកសក់អត់វិញទៅលើស្បែកសក់ខ្ចីយកលែកន្លះគីឡូថែមម្សៅ4អូនទាំងឡាយដល់លែងមកបើតមកប្រម៉ូសិនឲ្យនេះមកថាបាត់ប្រម៉ូសិនហើយនេះមើលឥឡូវថាមក3បាត់ឥឡូវឡើងទៅលើអីបាត់ឡង3ប្រភេទបាត់ឡង5អាប្រភេទបាត់ឡង5ប្រភេទប្រម៉ូសិនបាត់ម៉ោង5បាត់បាត់ឡើងមកផ្លត់ត្រូវមួយនឹងតុងតាំងតាតុងតាំងកទូចមកអាមិនសើតំណប់យត់ឃើញបាត់តាទៅសើតំណប់ក្នុងកបយើងមានអត់តំណប់ដែរអត់ចឹងហ្នឹងមកអញ្ចឹងបាត់ឃើញហ្នឹងបាត់សើតំណប់ឃើញឯងនេះដៃយើងចេញតែទុកក្នុងអបងឯងហ្នឹងដឹងអូនដឹងឯងបងគេខោតទៅហើយមើលហ្នឹងទៅមើលកុំអោយទៅអឺមើលឯងទៅចង់តោកមានយលុយទៅលីងហើយមានយកកបតោកមានយលុយទៅលីងគាត់ពិតជាល្បីប្រពៃណាស់អាថ្មីមកទៅយកប្រើឥឡូវវាខើញចេះតាទូងតាងតាទូងតាងចាំមិនថាឲ្យរមមើលមុនចេញទៅអត់ឃើញហ៎ខ្ញុំអត់ឃើញហ៎អត់ឃើញមើលលើទូសំអាងមើលយល់ដែរឡាញឹមទៅយកប្រើថ្មីសាឡាងឲ្យជាងមកឆ្លើយថាអត់ឃើញទៀតមិនទៅនេះឆាប់តែ2កន្លែងនឹងសោះណាអោអមឯងទៅយកប្រើណាទីបាត់ថ្មីផងឈុតទាំងដល់កោ35អូនអត់ខំនោះមានតែពីរនេះទៅយកប្រើគេទៅខ្ញុំនិយាយឆ្លើយថាអត់ខំដល់រោទីមើលមានជើងម៉ាច់ហ្នឹងឯងហ្មងថ្ងៃជើងម៉ាច់យកផាត់ឲ្យនឹងស្ទុកនៅណាទេលោជិតដែរទៅយកអើយមានជើងមកណៃធ្វើបាត់របស់យើងនោះនៅទៅកាត់លេខទូរស័ព្ទអូនមួយអត់លន់កាប់បាយសំដៅ7 78 89ថែមមកសើ4អូនមកសិនយើងយកបាត់ទៅ2ហើយមកបងបងបងបាត់នេះកន្លែងមើលនេះបងបាត់មិនសើតំណបងអាយមើលក៏ធានដល់កោថែមម្សៅ4អូនសម្លាញ់ដាក់លេខមកបើតែឥឡូវបានប្រមូលសិនបើមានបងនិយាយទៅមិនថាបងប្រមូលសិនដែរដែរទេដោយសារតែ fan club ក៏អត់សូវមានលុយបងចេះដាក់ប្រមូលសិនឲ្យណាការយកយកលេខអូនសម្លាញ់បងបានទៅតំណបងគាត់ខូនអញមើលនេះបានផាត់មកអើយចៃសិនជាអូយជាវាបាត់ទៀតលែម៉ាណៃដឹងសរ3ថ្ងៃអូនតើអូនឯងបានប្រហែលជាមួយឈុតតែបង្កសរលឿនណាអូនបានប្រហែលមកឈុតតែបង្កសរលឿនណាបងនៅកំពុងរកទិញផលិតផលមួយលាយពិសេសមែនតើសម្រាប់លាបស្បែកបងយកលែសរខ្ចី3ថ្ងៃនិយាយទៅធ្វើព្រាមពីថ្ងៃសរខ្ចីមួយណាតែវាអត់បានរៀបបងអត់បានប្រមូល